សម្ដេចធិបតីហ៊ុនម៉ាណែតបានឥឡង់ថាកលការស្នូធំបំផុតរបស់រាជរដ្ឋាភិបាលបន្តពីអាណត្តិចាស់រហូតដល់អាណត្តិថ្មីគឺអភិបាលកិច្ចល្អ គំរេចមហាបវរថាប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2024នេះបានអះអាងថាកូកាស្នូធម្មផលរបស់រាជរដ្ឋាភិបាលបន្តពីអណត្តិចាស់រហូតដល់អណត្តិទី7នេះគឺអភិបាលកិច្ចល្អពលរៀបចំផ្ទះខ្លួនឲ្យបានស្អាតមុននឹងធ្វើការងារដូចតែមានន័យថាក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលត្រូវតែស្អាតស្អំធ្វើបម្រើប្រជាពលរដ្ឋមានប្រសិទ្ធភាព ការលើកឡើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងក្នុងឱកាសអញ្ជើញជាអធិបតីបដិសនាកបូកសរុបការងារឆ្នាំ2023និងលើកទិដៅការងារឆ្នាំ2024របស់ក្រសួងអធិការកិច្ចសម្ដេចធិបតីហ៊ុនម៉ាណែតបានមានប្រសាសន៍យ៉ាងដូចនេះថារាជរដ្ឋាភិបាលអាណត្តិទី7នៅក្នុងយុទ្ធសាស្ត្របញ្ចកោណក៏ដូចជាយុទ្ធសាស្ត្រចតុកោណក៏ឡងទៅស្នូលធំបំផុតគឺអភិបាលកិច្ច អភិបាលកិច្ចមានន័យថារៀបចំផ្ទះខ្លួនយើងឲ្យស្អាតមុននឹងចេញទៅមើលផ្ទះគេរៀបចំផ្ទះយើងឲ្យស្អាតទើបមានផាសុខភាពល្អស្បយើងធ្វើការងារបម្រើប្រជាជនបានល្អទស្សនៈនេះគឺត្រូវបន្ត តាមប្រសាសន៍របស់សម្តេចធិបតីនាយករដ្ឋមន្ត្រីនៃកម្ពុជាកិច្ចការងារអភិបាលកិច្ចត្រូវបន្តពីមួយអាណត្តិទៅមួយអាណត្តិឲ្យក្រសួងអធិការកិច្ចបានដើរទូននយោបាយយ៉ាងសំខាន់ក្នុងការធ្វើសេនាធិការជូនរៀបរដ្ឋអភិបាលដើម្បីធ្វើយ៉ាងណាឲ្យបੰដាក្រសួងស្ថាប័នពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិត្រូវតែស្អាតស្អំដើម្បីការគ្រប់គ្រងមានប្រសិទ្ធភាព សម្ដេចធិបតីហ៊ុនម៉ាណែតបានសង្កត់ធ្ងន់ថាការបដូរឈ្មោះក្រសួងតំណែងតំណែងរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចមកជាក្រសួងអធិការកិច្ចនៅអាណត្តិទី7នេះគឺបញ្ជាក់អំពីឆន្ទៈរបស់រាជរដ្ឋាភិបាលនៅក្នុងការសំរੂបភារកិច្ចរបស់ក្រសួងអធិការកិច្ចដើម្បីដារតូនេតិកាន់តែសកម្មជាសេនាធិការឲ្យរាជរដ្ឋាភិបាលនៅក្នុងការពង្រឹងកិច្ចការអភិបាលកិច្ចនេះសម្ដេចបានគូបញ្ជាក់ថាបើសិនជាការគ្រប់គ្រងរដ្ឋមិនអាចធ្វើទៅបានដោយមានប្រសិទ្ធភាពទេតា បាត់តធ្វើការអ្វីបានបើគ្រប់គ្រងខ្លួនឯងមិនច្បាស់លាស់ សម្ដេចធិបតីប្រមុខនៃរាជរដ្ឋាភិបាលបានបន្តថែមថាការធ្វើកំណែតម្រង់អធិការកិច្ចក្នុងស្ថាប័នរបស់ជាតិគឺជាកិច្ចការសំខាន់គណៈកាងារតាមដានត្រួតពិនិត្យជាកෝការស្នូលរបស់រាជរដ្ឋាភិបាលអាណត្តិទី7ប្រៀបដូចជាការកែតម្រង់ការពង្រឹងអភិបាលកិច្ចគឺការធ្វើទំនើបកម្មស្ថាប័នរដ្ឋឲ្យคล้ายទៅជារដ្ឋបាលសាធារណៈទំនើបប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងវ័យឆ្លាតនិងស្អាតស្អំ សម្ដេចធិបតីហ៊ុនម៉ាណែតបានអះអាងថាដើម្បីសម្រេចការងារទាំងអស់នេះការតាមដានត្រួតពិនិត្យការសង្កេតការស្រាវជ្រាវដំណើរការនៃការអនុវត្តការងារដើម្បីវាយតម្លៃលឺការទទួលខុសត្រូវនិងវិនិច្ឆ័យរកគុណសម្បត្តិគុណវិបត្តិឈានទៅកែលម្អឲ្យល្អប្រសើរជាការចាំបាច់ហើយការងារអធិការកិច្ចត្រូវធ្វើដោយមានប្រសិទ្ធភាពបំផុតនិងប្រតិក្រលាគុណលឺនៃប្រព័ន្ធអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែម កាត់បញ្ថយការតូតូទៀនខ្លាញ់និងព្រេងត្រូវតូតូទៀនអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្ប란ត្រូវតូតូទៀនទឹកស្អាតឲ្យបានគ្រប់ក្រាន់ផលិតដ ாய் វិជុនឹងទរទោះចិត្តខិតដបងខ្មុំ